ដល់មួយទៀតណែស្លាប់ហើយឃើញហ្មងអ្នកនេះអ្នកនោះឃើញហ្មងនឹងកំណើតមិនស្រួលទេកំណើតនឹងកំណើតនៅអាល័យរឿងអីមួយហើយអញ្ចឹងបានគេឲ្យធ្វើបុណ្យ7ថ្ងៃអីអីចឹងតទៅតំលៀមតំឡប់ខ្មែរលោកណាមិនមែនអត់ប្រយោជន៍ទេហើយម៉ោងបែបដល់ហើយកំណត់ម៉ោងហ្នឹង ណាព្រះអង្គសុំសុំពីរសំណួរទៀតព្រះអង្គដោយសារតែ បងដោយសារតែពេលវេលាគុណចាស់សំខាន់លោកមាននេះអញ្ចឹងចេះទៅនិមន្តលោកតយន្តតោពោជ័យបន្តិចហើយយើងអាចនឹងឬមួយក៏ថប់បងមានសំណួរខ្លីបន្តិច ដែលចាំ ណា ខ្ញុំខ្ញុំសុំតែឥឡូវបើអត់បានពីរតែមួយក៏បានដែរពាក់ព័ន្ធនឹងខាងបច្ចេកដីដដែលហ្នឹងខ្ញុំកណាគិតថាក្រៅពីខ្ញុំកណាក៏ដូចជាពុទ្ធបរិស័ទទាំងអស់ក៏ចង់ដឹងដែរថាគុណម្ចាស់ចេះរូបមន្តសង់បច្ចេកដីដែលធ្វើឲ្យមានដូចជាកំពូលប្រាសាទអង្គរវត្តដែលមានសមរាត្រីដែលដែលគុណម្ចាស់ធ្លាប់មានត្រាដីកាថាយប់ឲ្យនឹងថ្ងៃហ្នឹងវាស្របគ្នាខ្ញុំណាចង់ប្រគេនសំណួរទៅគុណម្ចាស់ថាតើវិជាហ្នឹងគុណម្ចាស់ចេះដោយខ្លួនព្រះអង្គ ឬក៏ព្រះអង្គតែធ្វើទុដងនៅក្នុងព្រៃចេះតាមរយៈការសមាធិព្រះអង្គទេសូមនិមន្តទៀត នឹងតាមពិតទៅរឿងហ្នឹងពាក់កណ្ដាលម្នាក់ទេអ្នកអ្នកសាងសង់ឈ្មោះតាជាងអ្នកករណីហ្នឹងអាត្មាពីរអ្នកហ្នឹងគ្រូផ្សេងគ្នាទេមកបញ្ចូលគ្នាទៅធ្វើចិត្តតែនឹងកើតទៅលោកណាហ្នឹងហើយតាជាងអ្នកអ្នកសាងសង់អ្នកលាយខ្ញុំកណាអាត្មាអ្នកករណីម៉ោងថ្ងៃផ្ចិតទីកន្លែង ហើយបូករួមនឹងតម្រងផ្សាយផ្សំអីម៉ាស់ធ្វើអីអីហ្នឹងអញ្ចឹងពីរអ្នកចូលគ្នាលោកណាមិនមែនម្នាក់ឯងទេពីរអ្នកចូលគ្នាតែចេះពីណាហ្នឹងឆ្លើយទៅខុសអធិស្ឋានមនុស្សច្រើនគ្នាណាសូមមិនឆ្លើយអញ្ចឹងទៅលោកណាហ្នឹងហើយពីរអ្នកពីរអ្នកតាហ្នឹងចេះពីណាមកខាងម្នាក់ទេរៀននោះតែឆ្លើយទៅខ្លាចខុសអធិស្ឋានច្រើនគ្នាលោកណាចឹងចឹងសូមមិនឆ្លើយចឹងទៅ សូមអនុមោទនាអញ្ចឹងបងចំណុះបងនិមន្តលោកចយន្តតោពោជ័យនេះទៅហើយបងសូមឲ្យលោកផ្ដាំផ្ញើពាក្យចុងក្រោយបន្តិចចប់តែម្ដង កណាទានសូមអរគុណច្រើនណាស់អវ៉ាត់ដែលមានខ្លឹមសារសំខាន់មែនទែនសម្រាប់ពុទ្ធបរិស័ទក៏ដូចជាប្រជាពលរដ្ឋខ្មែរយើងដែលកំពុងតែទស្សនាផ្ទាល់ក៏ដូចជាទស្សនាតាមបណ្ដាញសង្គមនានាគឺថាខ្ញុំគិតថាមានសារៈសំខាន់ខ្លាំងណាស់ហើយដូចគុណម្ចាស់ព្រះអង្គមានធរណីកាអញ្ចឹងគឺសូមកុំឲ្យខ្មែរយើងមានការបែកបាក់ឆ្លោះប្រកែកគ្នាដោយប្រការណាមួយណាដូច្នេះដោយសារតែពេលវេលាយើងមានកំណត់ហ្នឹងខ្ញុំកណាសូមនិមន្តព្រះអង្គជាយន្តតោឬក៏អឺសូត្រនៅមុនគេថាណាមួយដើម្បីជាប្រយោជន៍ដល់ពុទ្ធបរិស័ទទៀតសូមនិមន្តព្រះអង្គ បញ្ញតិធាងមហាតេជាងវណ្ណខេតេមហាយសੰសัพពសច្ចតាំងតាំងសុនន្តអសេសតោអត្តប្រអេតាំងជាតាំងប្រតានតំវណ្ណមហេបុគ្គលដែលចាញ់ហើយសូមមានជ័យជំនះឈ្នះទាំងមនុស្សទាំងទេវតាថាជាយ៉ាងទេវមនុស្សសានឹងជាយោហន្តោបរាជិតោមេរសេនាភិកន្តាសមន្តាទ្វាទេសយោជនាខន្តីមេត្តាវេទាំងសិទ្ធវានចកុមារភវិយពវេសង្សារមតោតបច្ចៈខុងវិសទ្ធិវិរិយាបណ្ណាទិសោតានងហេតាយចសុខាយចពុទ្ធកិច្ចੰវិសោធិត្វាបរតន្តំភនមហេទីបរិវេណនេះទាំងមូលបើវត្ថុណាជាវត្ថុអពមង្គលឲ្យប្រែក្លាយទៅជាវត្ថុមង្គលបើវត្ថុទាំងឡាយណាជាវត្ថុមង្គលហើយក៏សូមឲ្យរឹងរឹកតែជាវត្ថុមង្គលឡើងមានសិរីសួស្តីឡើងព្រះអាទិត្យមានតែជះយ៉ាងណាសូមវត្ថុទាំងឡាយមានតែជះយ៉ាងនោះប្រច័នពេញបរមីមានសិរីសួស្តីយ៉ាងណាសូមឲ្យវត្ថុទាំងឡាយជាវត្ថុមានសិរីសួស្តីយ៉ាងនោះដោយអានុភាពនៃព្រះប្រិតផងដោយអានុភាពនៃមុនទាំងឡាយផងសូមចងនៅការរក្សាដោយអំណាចថាពុទ្ធសព្ពីពុទ្ធាបលបតាបច្ចេកនញ្ញយំបលាំងអរហន្តានញ្ញតេជេនរខੰពន្ធាមិសពៈសោជាចុងក្រោយសូមឲ្យខ្មែរទាំងឡាយរស់នៅដោយសេចក្តីមិនប្រមាទដោយសេចក្តីមិនធ្វេសប្រហែសជាយាមលះនៅអំពើបាបជាយាមសាងនៅអំពើជាកុសលហើយអប់រំកាយចិត្តឲ្យផូរផង់ទាំងបីនេះជាពាក្យព្រានបដៅរបស់ព្រះពុទ្ធទាំងឡាយយើងទាំងឡាយជាពុទ្ធសាសនិកជនផងជាខេមរៈសក្ជាតិសក្ជាតិបុត្រផងសូមឲ្យប្រកាន់យកនៅគុណធម៌សជាធម៌និងសុចរិតធម៌ឲ្យបាន ជាប្រយោជន៍ដល់កូនចៅចំនួនក្រោយទាំងអស់គ្នាលោកណា សាធុសាធុ សាធុ សូមអនុមោទនាព្រះពុទ្ធកើតឡើងហើយក្នុងលោកសូមអនុមោទនាព្រះធម៌កើតឡើងហើយក្នុងលោកសូមអនុមោទនាព្រះសង្ឃកើតឡើងហើយក្នុងលោកសូមអនុមោទនា សូមថ្លែងអំណរគុណដល់គុណម្ចាស់យ៉ាងជ្រាលជ្រៅក៏ដូចជាពុទ្ធបរិស័ទបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះសូមឲ្យបានជាប្រយោជន៍បានជាឧបនិស្ស័យនៃព្រះនិព្វានគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនាបាទដូច្នេះកម្មវិធីយើងក៏សូមបញ្ចប់ត្រឹមនេះចុះបាទសូមអរព្រះគុណនិងសូមអរគុណ នេះឈរជាជួរដើម្បីធ្វើជារបងរបងផ្លូវប្រគុណម្ចាស់ទៀតណាសូមសូមនាំគ្នាឈរជាជួរឲ្យប្រវែភ្លើងទៅខាងនោះទៅបាទថ្ងៃនេះគឺទទួលបានអវត្តពីរស់ក្រៃលែងទៀតណាអញ្ចឹងគឺថ្ងៃនេះយើងអូបានបំកសលសម្បើមណាស់ទៀតហើយព្រះអង្គសម្ដែងថាមួយជំហានមួយអានន់បាទដែលយើងបានមកជួបតប្រគុណម្ចាស់តតែម្ដងទៀតអ្នកខ្លះមកពីរយប់អត់តាន់បានជួបទេដោយសារតែអត់មានឧបនិស្ស័យទៀតណាអញ្ចឹងអឺត្រៀមទៅកាមេរ៉ាថតថតរហូតរហូតទេរបស់យើងហ្នឹងហើយហើយសូមអធិស្ឋានផងបងប្អូនអ្នកថតសូមសូមកុំប្រហោះមុនពេកផ្លូវការនេះទៀតខ្លាចខុនពេកបាទសូមបាទអូបច្ច័យលោកបច្ច័យលោកស្រួលណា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  OK OK អឺបាទហើយបងប្អូនសម្រាប់អ្នកដែលគាត់ចង់ចូលបច្ច័យថែមអាចបញ្ចូលបានពេលនេះបាទបាទនេះគឺជាបច្ច័យមូលនិធិឥឡូវឥឡូវអឺត្រៀមត្រៀមផ្លូវប្រគេនលោកត្រៀមផ្លូវប្រគេនលោកវាយផ្លូវប្រគេនលោកបាទគឺវាយផ្លូវប្រគេនលោកទាំងអស់គ្នាហើយក្រុមការងារយើងថតថតកុំផ្ដាច់ក្រុមការងារយើងអត់តចប់ទេថតកុំផ្ដាច់ទេសោះហើយអឺបាទហ្នឹងហើយអាចចូលបច្ច័យទៀតបានបាទបាទនេះគឺជាបច្ច័យអឺនេះបាទនេះគឺអឺបច្ច័យមូលនិធិ6000ដុល្លារជាងនេះទៅចូលមិញមិញទេបាទអូបាទឆ្លប់ហើយឆ្លប់ប៉ើងបាទបាទបាទហ្នឹងហើយអីចឹងតោះជួយជួយវាយផ្លូវជួយវាយផ្លូវប្រគេនលោកបាទអូបាទសាធុសាធុបាទបាទអឺជួយវាយផ្លូវប្រគេនលោកហើយក្រុមការងារមកបស្នាបស្នាបងឯងជួយជួយវាយវាយផ្លូវប្រគេនលោកហើយប្រវាយកាមេរ៉ាមកខាងនេះតិចដើម្បីឲ្យបានភ្លឺណាដើម្បីឲ្យភ្លឺថ្ងៃនេះគឺយើងមានភពសំណាងក្រៃលែងបានមកអវត្តបសែនពីរស់បាទចេញពីព្រះអស់ផ្ទាល់របស់ប្រគុណម្ចាស់តែម្ដងទៀតអូសេហ្វីបាទមកចូលកូនសេហ្វីសិននេះបាត់ដល់ចូលមកអូចូលមកណាណាចូលហើយនេះនេះតាមសធាចិត្តណាបើសិនជាយើងមានធនធានក៏ចូលទៅបើអត់ក៏អត់ទៅតាមតាណាបាទអត់ក្រុមការងារចាំប្រវែភ្លើងឲ្យមកថតដល់នេះព្រោះបងកាមេរ៉ាមកនេះមួយណាកាមេរ៉ាគ្នាយើងកាមេរ៉ាមកមុខមួយកាមេរ៉ាគ្នាយើងមកខាងមុខនេះមួយមកមុខមកមុខនេះមួយប្រវត្តិទៅមកស្នាប្រវត្តិភ្លើងមកខាងនេះប្រវត្តិភ្លើងមកខាងនេះប្រវត្តិភ្លើងមកខាងនេះទាំងអស់គ្នាប្រវត្តិភ្លើងឲ្យសូមវាយភ្លើងបានអូបាទប្រវត្តិភ្លើងប្រវត្តិហើយបងយើងមានជនពិការម្នាក់គាត់សុំជំនួយមួយចំនួនគាត់នៅខាងនោះបើចង់ជួយគាត់អាចជួយបានដោយសារគាត់ថាគាត់ខ្វះ